តើបងប្អូនណាខ្លះកំពុងតែស្វែងរកតុសម្អាងដែលមានភ្លើង LED ដាក់នៅក្នុងបន្ទប់គេងឥឡូវហ្នឹងគឺយើងមក recommend តុសម្អាងពីរដែលមាននៅក្នុងហាងរបស់យើងសម្រាប់តុសម្អាងនេះដែរគឺកញ្ចក់វាគឺជាភ្លើង LED ហ្មងហើយអាចបត់បែនបានទៀតនេះបងបងហើយសំខាន់ណាស់វាមាន3ពណ៌ពណ៌វាមួយមួយសុទ្ធតែស្អាតហើយមើលមុខយើងច្បាស់សម្រាប់ផ្ទៃខាងលើវិញគឺជាប្រភេទកញ្ចក់ដែលយើងអាចមើលឃើញនៅខាងក្នុងបានសម្រាប់ខាងក្នុងនេះវិញដែរគឺយើងមានថតកែចំនួន2ដែលថតកែមួយមួយមាន4ថតថតវាមួយមួយជ្រៅហ្មងបងអាចដាក់វត្ថុបានច្រើនហើយសម្រាប់ទូខាងក្រោមនេះវិញគឺយើងមាន2ថតសម្រាប់ថតខាងលើគឺមានជម្រៅជ្រៅអាចឲ្យយើងដាក់វត្ថុអីបានច្រើនហ្មងហើយសម្រាប់ខាងក្រោមវិញវាមានជម្រៅរាងរាក់តែមិនរាក់ពេកទេគឺល្មមហ្មងបងបងប្រហែលជាចង់ដឹងតម្លៃតុនេះហើយត្រូវអត់គឺឥឡូវនេះគឺយើងមានលក់ discount ដោយសារតែវានៅសល់តែមួយគ្រាប់ទេសម្រាប់តម្លៃពេញគឺ280ឥឡូវនេះគឺយើងចោះនៅសល់តែ205ដុល្លារតម្លៃ205ដុល្លារហ្នឹងណាគឺយើងបានទាំងកញ្ចក់បានទាំងកៅអីដ៏ខ្ជូតនេះមួយតែយើងនៅមានតុសម្អាងប្រភេទមួយទៀតតែវាមានលក្ខណៈរូបរាងស្រដៀងគ្នាគ្រាន់តែនេះវាមានរាងប្រវែងវែងជាងអាមុនតែបន្តិចទេតុសម្អាងនេះដែរក៏មានកញ្ចក់ជាលក្ខណៈ LED ដែរដាក់បាន3ពណ៌ដូចគ្នាហើយបាត់បែនបានដូចគ្នាសម្រាប់ផ្នែកខាងលើវិញគឺជាប្រភេទកញ្ចក់ដែលយើងអាចមើលបានឃើញផ្ទៃខាងក្នុងមាន3ថតថតសម្រាប់ថតនេះវិញគឺថតទលាយបើខាងលើវិញគេបែងចែកជា9ថតដែលអាចឲ្យយើងបែងចែកឲ្យបានយើងដាច់ដាច់គ្នាមួយមួយកុំឲ្យញ៉ៃញ៉ៃហើយសម្រាប់អានេះវិញគឺសម្រាប់ថតនេះវិញគឺធំជាងគេដាក់អីវ៉ាន់បានច្រើនហ្មងហើយសម្រាប់ទូខាងក្រោមនេះវិញគឺយើងមាន3ថតថតមួយមួយគឺប៉ុនប៉ុនគ្នាតម្លៃ295ឥឡូវហ្នឹងគឺយើងលក់ចោះនៅសល់220ដុល្លារតែតែយើងយកមកពីរោងចក្រតម្លៃល្អចង់ក៏យើងលក់ជូនបងបងតម្លៃល្អដូចគ្នាដែរសំខាន់ណាស់គឺមកជាមួយនឹងកៅអីដ៏ខ្ជូតនេះមួយទៀតបងបងតុសម្អាងពណ៌សហ្នឹងអត់រើសពណ៌បន្ទប់ទេបងបងចាំបងបងកំពុងតែស្វែងរកតុសម្អាងឬក៏មានតម្រូវការត្រូវការតុសម្អាងដាក់ក្នុងបន្ទប់បងបងអាច chat ចូល page យើងក៏បានឬក៏មកដល់ហាងផ្ទាល់យើងក៏បានដែរបងបងអរគុណច្រើនបងបង bye bye។